អូថ្ងៃ15រោចរដូវខែផតបតឆ្នាំចោសម្រាប់សកពុទ្ធសករាជ2562នេះជាថ្ងៃបុណ្យជុំបិណ្ឌបាទណាបុណ្យជុំបិណ្ឌនៅវត្តព្រះនាងអីពុទ្ធបរិស័ទមកច្រើនកុះកណាស់បាទណាគឺនៅខាងនោះគឺកំពុងជុំវិញសាលារហូតដល់ខ្លោងទ្វារថ្ងៃចុងចប់នៃការបុណ្យជុំបិណ្ឌមកខ្ញុំចូលមកចូលមកគេ